េល5ខែមកហើយដែលយានអវកាស Voyager 1របស់អង្គការ NASA បានជួបបញ្ហាដោយមិនអាចបញ្ជូនទិន្នន័យនិងឆ្លើយតបតាមការបញ្ជាពីក្រុមការងារលើភពផែនដីឲ្យបានត្រឹមត្រូវតែយ៉ាងណានៅថ្ងៃទី22ខែមេសាឆ្នាំ2024ម៉ោងនៅសរុបអាមេរិកយាននេះបានបញ្ជូនទិន្នន័យត្រឹមត្រូវត្រឡប់មកកាន់ផែនដីវិញហើយនេះពិតជាក្តីរំភើបដ៏ធំសម្បើមមួយសម្រាប់វិស្វករគ្រប់គ្រងបេសកកម្ម Voyager នៅឯមន្ទីរពិសោធន៍យាន JPL របស់អង្គការ NASA យោងតាម NASA យានអវកាស Voyager 1មិនអាចបញ្ជូនទិន្នន័យប្រើការបានមកកាន់ភពផែនដីវិញតាំងតែពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2023មកម្លេះហើយក្នុងរយៈពេល5ខែមកនេះក្រុមការងារ JPL ស្ទើរតែអស់សង្ឃឹមទៅហើយក្នុងការសង្គ្រោះយានដែលបានចាកចេញពីភពផែនដីតាំងតែពីឆ្នាំ1977មួយនេះតែសំណាងល្អដោយសារតែ Voyager 1នៅតែទទួលការបញ្ជាពីផែនដីបានដូច្នេះទើបការសង្គ្រោះយាននោះនៅតែស្ថិតក្នុងក្តីសង្ឃឹមហើយនៅទីបំផុត Voyager 1អាចបញ្ជូនទិន្នន័យត្រឹមត្រូវឡើងវិញមកកាន់ក្រុមការងារលើភពផែនដីក្រុមជំនាញ JPL នៅរដ្ឋ California សហរដ្ឋអាមេរិកបានគូបញ្ជាក់ថាបញ្ហាបានកើតមានឡើងទៅលើកុំព្យូទ័រមួយក្នុងចំណោមកុំព្យូទ័រទាំង3ដែលស្ថិតនៅក្នុងខ្លួនយាន Voyager 1ឬដែលយើងតែងតែហៅថាប្រព័ន្ធជំនួយផ្នែកទិន្នន័យនៃការហោះហើរ Flight Data Subsystem ឬ FDS ប្រព័ន្ធ FDS នោះមានតួនាទីប្រមូលយកទិន្នន័យពីទីអវកាសនិងរៀបចំរក្សាទុកឲ្យបាញ់បញ្ជូនមកកាន់ភពផែនដីវិញប៉ុន្តែបញ្ហាបានកើតឡើងក្រុមការងារ JPL បានសង្កត់ធ្ងន់ថាបញ្ហាបានកើតមានឡើងទៅលើបន្ទះឈីបមួយដែលមានទួលនាទីរក្សាទុកមួយផ្នែកនៃទិន្នន័យនៅក្នុងអង្គចងចាំរបស់ FDS ហើយក្នុងនោះក៏រួមមានទាំងខូដមួយចំនួននៃកម្មវិធីឬ software កុំព្យូទ័ររបស់ FDS ផងដែរនៅទីបំផុតក្រោយការផ្លាស់ប្ដូរនិងកែសម្រួលតំបន់ផ្ទុកទិន្នន័យដ៏ស្មុគស្មាញព្រមទាំងការសម្រេចឲ្យមានការអាប់ដេតជាប្រចាំទើបប្រព័ន្ធដំណើរការក្នុងខ្លួនយាន Voyager 1វិលត្រឡប់មកកាន់ភាពប្រក្រតីវិញគូបញ្ជាក់ថាយាន Voyager 1គិតត្រឹមថ្ងៃទី22ខែមេសាឆ្នាំ2024គឺមានចម្ងាយខ្ទង់24,000លានគីឡូម៉ែត្រពីភពផែនដីប្រការនេះមានន័យថាការបញ្ជាអ្វីមួយទៅកាន់ Voyager 1បានប្រើពេល22ម៉ោងកន្លះទើបទៅដល់ហើយក្រុមការងារលើផែនដីក៏ត្រូវរង់ចាំរយៈពេល22ម៉ោងកន្លះទៀតទើបអាចទទួលដំណឹងអំពីការបញ្ជានោះថាមានប្រសិទ្ធភាពឬអត់រួចទើបពួកគេសម្រេចចិត្តទៅលើការបញ្ជានៅដំណាក់កាលបន្ទាប់ទៀតសម្រាប់យាន Voyager 2វិញនៅតែដំណើរការជាធម្មតាបើទោះបីជាយានទាំងពីរបានចាកចេញពីផែនដីប្រមាណ46ឆ្នាំមកហើយក្តីបើមានជីវិតក្រៅភពដ៏ឆ្លាតវៃឬយើងតែងហៅថា alien កំពុងតែស្វែងរកជីវិតឆ្លាតវៃឬភពមានជីវិតរស់នៅផ្សេងទៀតនៅក្នុង galaxy milky way នេះប៉មឬអង្តែនទូរស័ព្ទដ៏ច្រងច្រាំងពីពេញលើផ្ទៃផែនដីនេះអាចនឹងคล้ายជាឧបករណ៍ផ្ដល់សញ្ញាដ៏អចេតនាដល់ពួក alien ស្ថិតនៅភពដទៃឲ្យរកឃើញភពរបស់យើងបានប៉ុន្តែតើរឿងនេះអាចកើតឡើងដោយរបៀបណា
លទ្ធផលនៃការសិក្សាស្រាវជ្រាវថ្មីប្រចាំឆ្នាំ2023នេះបានបង្ហាញថាជីវិតអេលៀននៅលើភពដែលស្ថិតនៅក្នុងប្រព័ន្ធផ្កាយក្បែរប្រព័ន្ធព្រះអាទិត្យយើងនោះទំនងជាអាចរកឃើញរលកសញ្ញាវិទ្យុ Radio Signals ជះចេញពីអង្តែនផ្ដល់សេវាទូរស័ព្ទដែលមានពីពេញផ្ទៃផែនដីយើងនេះរួចទៅហើយជានេះទៅទៀតនៅពេលដែលរលកសញ្ញាទាំងនេះកាន់តែមានឥទ្ធិពលខ្លាំងនោះការហៅទូរស័ព្ទទៅវិញទៅមករវាងមនុស្សលើផែនដីនឹងคล้ายជាជាតម្រុយនៃវត្តមានរបស់យើងកាន់តែច្រើនទៅកាន់កាឡាក់ស៊ីជុំវិញលទ្ធផលសិក្សាថ្មីនេះលោក Mike Garrett នាយកមជ្ឈមណ្ឌលតារាសាស្ត្រ Joe Rabbank នៃសាកលវិទ្យាល័យ Manchester ចក្រភពអង់គ្លេសបានបញ្យល់ថាផែនដីពិតជាបានបង្ហាញពន្លឺមិនធម្មតារួចទៅហើយនៅក្នុងផ្នែករលកវិទ្យុនៃវិសាគមប្រសិនបើនានាការនេះនៅតែបន្តទៅមុខនោះវត្តមានរបស់យើងអាចនឹងត្រូវរកឃើញយ៉ាងងាយងាយដោយអរិយធម៌ឬចម្រើនកម្រិតខ្ពស់ណាមួយដែលមានបច្ចេកវិទ្យាចាប់យករលកសញ្ញាចេះចេញដល់យើងបតាមលទ្ធផលសិក្សាដឹកនាំដោយលូការ៉េតដែលត្រូវបានចេញផ្សាយលើកាសែត The Royal Astronomical Society នោះក្រុមការងាររបស់លោកបានបង្កើតជាសំណុំទិន្នន័យដ៏ស្មុគស្មាញនៃរលកសញ្ញាវិទ្យុ Radio Signals សិប្បនិម្មិតហើយធ្វើឲ្យរលកសញ្ញាទាំងនោះលេចធ្លាយតាមរយៈការហៅទូរស័ព្ទដោយឆ្លងកាត់អង្តែនឬប៉មផ្ដល់សេវាទូរស័ព្ទស្ថិតនៅក្នុងនាយកដឹងថាតើជីវិតនៅលើភពនៅប្រព័ន្ធផ្កាយដទៃមានភាពលំបាកកម្រិតណាក្នុងការស្វែងរករលកសញ្ញាចេះចេញពីផែនដីទាំងអស់នេះនៅទីបំផុតក្រុមអ្នកស្រាវជ្រាវបានរកឃើញថាផែនដីពិតជាផ្ដល់សញ្ញាច្រើនពាក់ព័ន្ធនឹងជីវិតមានបច្ចេកវិទ្យាជឿនលឿនលើភពខ្លួនឯងនេះតាមរយៈការចេះចេញនៅរលកសញ្ញាវិទ្យុពីប៉មផ្ដល់សេវាទូរស័ព្ទការតាក់ទងគ្នាតាមផ្កាយរណបនិងរលកសញ្ញាអ៊ីនធឺណិតជាដើមក្រុមអ្នកស្រាវជ្រាវបានគូបញ្ជាក់ទៀតថារលកសញ្ញាទាំងនោះថែមទាំងអាចជះទៅដល់ភពនានានៅតាមប្រព័ន្ធផ្កាយក្បែរយើងក្នុងនោះរួមមានទាំងប្រព័ន្ធផ្កាយបណាតដែលជាផ្កាយក្រហមទំហំតូចស្ថិតនៅចម្ងាយតែ6ឆ្នាំពន្លឺពីភពផែនដី1ឆ្នាំពន្លឺស្មើនឹង 9.46 ត្រីលានគីឡូម៉ែត្រដែលមានភពមួយស្រដៀងនឹងផែនដីយើងកំពុងគូចោនៅជុំវិញផ្កាយនោះក្រុមការងាររបស់លោក Garrett បានបញ្ជាក់បន្ថែមថារលកសញ្ញាទាំងអស់នេះនឹងអាចត្រូវបានរកឃើញបានចំពោះតែជីវិតអេលៀនណាដែលមានឧបករណ៍ស៊ើបនិងចាប់យករលកសញ្ញាដូចតែមនុស្សលោកយើងមាននៅលើផែនដីនេះប៉ុណ្ណោះប៉ុន្តែនៅពេលដែលរលកសញ្ញាអាចជះចេញបានកាន់តែខ្លាំងនោះជីវិតនៅលើភពដទៃដែលត្រឹមមានកម្រិតបច្ចេកវិទ្យាទាបនៅឡើយក៏អាចទំនងជារកឃើញនិងចាប់បានដែរលោកការ៉េតបានថ្លែងបែបនេះទៀតថាខ្ញុំបានលើកមិត្តរួមការងារជាច្រើនលើកឡើងថារលកសញ្ញាវិទ្យុលើផែនដីកាន់តែស្ងប់ស្ងាត់នៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះវាជាការលើកឡើងដែលខ្ញុំតែងតែមានមន្ទិលទោះបីជាអង្គតែងទូរទស្សន៍និងវិទ្យុមានចំនួនកាន់តែតិចទៅក៏ដោយប៉ុន្តែការរីចម្រើននៃប្រព័ន្ធតាក់ទងចល័តនៅជុំវិញពិភពលោកគឺមានភាពរីចម្រើនណាស់គណៈប្រព័ន្ធនីមួយៗបញ្ចេញធម្មពលរលកវិទ្យុកម្រិតទាបតែបើចេញពីឧបករណ៍រាប់ពាន់លានគ្រឿងរួមបញ្ចូលគ្នានោះគឺពិតជាធំធេងគូបញ្ជាក់តាមក្រុមអ្នកវិទ្យាសាស្ត្រថាជារៀងរាល់ថ្ងៃពួកគេតែងតែព្យាយាមសិក្សាបន្ថែមអំពីលក្ខណៈនៃភពដទៃតាមរយៈទិន្នន័យទាំងឡាយបានមកពីបេសកកម្មទេលេស្កូបអវកាសដូចជា Kepler និង TESS ជាដើមជាពិសេសគឺទេលេស្កូបអវកាស James Webbពួកគេជឿថាមានឱកាសដែលអាចទៅរួចសម្រាប់អរិយធម៌ជឿនលឿននៅលើភពណាមួយនោះមានសមត្ថភាពក្នុងការសង្កេតមើលការលេចធ្លាយរលកសញ្ញាវិទ្យុដែលបង្កើតឡើងដោយមនុស្សចេញពីភពផែនដីយើងនេះ